តាមប្រទេសកន្លែងហ្នឹងយើងមើលតាដូចនៅហ្វីលីពីនដូចនៅហ្វីលីពីនមានតំបន់មួយហ្នឹងចាប់ពីម៉ោង9យប់គេហាមអត់ឲ្យផឹកស្រាទេបើអ្នកឯងផឹកស្រាមានទោសឯងផឹកស្រាមានទោសអញ្ចឹងអ្នកចេះផឹកប្រមាណក៏ដោយតែចូលទៅដល់ទីនោះដាច់ខាតចាប់ពីម៉ោងហ្នឹងទៅគឺមិនអាចផឹកស្រាបានអញ្ចឹងឥឡូវហ្នឹងយើងចង់និយាយថាបត់ទៅតាមប៉ុន្តែយើងទៅទុយទៅរឿងអាក្រក់វិញរឿងអាក្រក់វិញឧទាហរណ៍ថាយើងអត់ចេះផឹកទេថាទៅចូលដល់តំបន់គេផឹកឲ្យម៉េចដើម្បីបត់បែនបានហើយនឹងចង់និយាយថាយើងត្រូវតែផឹកជាមួយគេមែនហើយលើសពីនឹងទៀតគ្រឿងញៀនឧទាហរណ៍អញ្ចឹងគ្រឿងញៀនយើងចូលចំវងនោះវងអ្នកសេពគ្រឿងញៀនយើងអត់ចេះទេតែដើម្បីឲ្យលក្ខណៈថាចូលស្រុកតាមប្រទេសដូនតាយើងថាចង់ថាគេធ្វើអីធ្វើនោះណាកូននៅពេលដល់កន្លែងនោះហើយសម្របសម្រួលណាចុះសម្រងនឹងគេទៅកូនហ្នឹងឯងអញ្ចឹងគេជក់យើងត្រូវចេះជក់ទៅជក់តាមគេគេសេពគ្រឿងញៀនយើងត្រូវសេពគ្រឿងញៀនតាមគេគេលេងល្បែងយើងឧទាហរណ៍ទេគឺគេលេងល្បែងយើងលេងល្បែងតាមគេអាហ្នឹងរបៀបហ្នឹងកន្លែងហ្នឹងដែល clear យើងបន្ទុយមកវិញណាដែលថាបើសិនណាយើងប្រើទៅកន្លែងហ្នឹងវាមិនអាចប្រើបានទេជាលក្ខណៈអវិជ្ជមានសម្រាប់ប្រជាពលរដ្ឋខ្មែរកុំយល់ថាអូចូលស្រុកតាមប្រទេសឲ្យតែចូលតំបន់ចរយើងត្រូវធ្វើចរដែរគឺមិនមែនទេក្នុងនាមយើងជាអ្នកឈានមុខគេឬក៏ជាអ្នករឿងមមអ្នកដែលចង់ដឹកនាំគេយ៉ាងនិយាយទៅអ្នកចង់នាំប្រជាពលរដ្ឋឲ្យទៅរូបភាពដល់តកុំតកាងយើងចូលទៅដល់យើងអូសទាញគេហ្មងយើងបយលគេបើបយលមិនបានដូចអីគេអបតកៈអីគេអបតកៈសេដ្ឋីអីមាញ់នោះថាដើរចាញ់ទៅខ្ញុំកាលណាថាភាពមានបទពិសោធន៍ខ្លួនឯងផ្ទាល់តទៅនឹងករណីនឹងជាពិសេសទៅដល់ញោមដែលជាអ្នកអាសាធ្វើបុណ្យទៅស្រុកក្រៅឬក៏ធ្វើបុណ្យនៅក្នុងស្រុកខ្មែរក៏ដោយខ្ញុំកាលណាថាភាពអាសាបយលណាឲ្យសាបយលឲ្យធ្វើទៅវាត្រូវផ្លូវធ្វើទៅវាចំចំណុចពិសេសគឺវាតកតងទៅនឹងការបយលរបស់យើងដល់ពេលយើងបយលអស់ចិត្តសំបីអ្នកធ្វើបន់ទៅស្រុកក្រៅរងាយហ្នឹងដែលទៅយួនយើងថាយួនភាសាយើងទៅលក់អញ្ចឹងណាមិននិយាយបាច់ទេប៉ុន្តែយើងទៅលក់ភាសាហ្នឹងគឺភាសាផ្លូវការគឺថាវៀតណាមហើយថៃឡាវហើយនឹងចិនអីហ្នឹងគឺញោមដែលកសាធ្វើនេះរងនេះក៏រៀបទៅចិនទៀតណាខ្ញុំកាលណាស្មារតីទៅនិយាយជាមួយគាត់ច្រើនដងហើយថានឹងមិនមែនជាដំណើរមួយដល់ត្រឹមត្រូវទេនិយាយយើងនឹងគាត់អន់ចាទៅតែអញ្ចឹងទៅយើងនិយាយលេងកើតយើងឈប់យើងមិនដើរចាញ់យើងអត់បានទៅគ្រប់គ្រងនៅសកម្មភាពនឹងទេអញ្ចឹងតែថាយើងចូលស្រុកទៅតាមប្រទេសនោះណាគឺបើសិនណាយើងចូលតលគឺទៅអូសគេបើអូសមិនបានដើរចាញ់ខ្លួនឯងមិនយើងជាអ្នកទៅទៅនាំគេទៅឲ្យគេអូសយើងវិញទេមានរឿងជាច្រើនណាស់ដែលតាក់ទងនឹងបញ្ហាទាំងអស់ហ្នឹងខ្ញុំកាលណាស្មារតីកាលនៅខេត្តមានម្នាក់ដែលគាត់ទៅនៅវត្តដែរបានបដោះបដាលបរហត្តបរៀនគាត់ច្រើននៅពេលដែលគាត់មកនៅគាត់ចាញ់ពីខេត្តមកគាត់សឹកបួសហ្នឹងក៏នោះគាត់សឹកហើយគាត់មកភ្នំពេញនៅពេលមកភ្នំពេញណាមនុស្សដែលធ្លាប់នៅជាមួយគ្នាល្អទៅជួបដំបងគាត់ចេះជួបហើយយើងបយល់អំពីរបៀបឲ្យគាត់យល់អំពីសារៈប្រយោជន៍នៃផលប៉ះពាល់សំទោសនិយាយអំពីផលប៉ះពាល់នៃបរិយហើយបយល់នៅពេលបយល់យើងលើកអំពីហេតុផលច្រើនហើយមិនមែនប៉ះពាល់តែត្រឹមខ្លួនយើងទេអ្នកដតីក៏ប៉ះពាល់អ្នកនៅជុំវិញយើងក៏ប៉ះពាល់អញ្ចឹងទៅណា
ដល់ពយលអញ្ចឹងគាត់យល់គាត់យល់គាត់ឈប់អញ្ចឹងគាត់ចេះជក់ផងគាត់ចេះចាក់ឆ្នោតចាក់អីហ៎ចាំពយលយូរយូរទៅគាត់ឈប់ឈប់ហើយគាត់ដល់ពេលបួសបួសទៅទៅជាមនុស្សល្អយើងឃើញគួរណាណាក៏ស្រឡាញ់ដែរដល់ឃើញមនុស្សចេះកែអញ្ចឹងស្រាប់តែពេលមានញោមធัวនៅភ្នំពេញណាគាត់សឹកពេលសឹកទៅមកភ្នំពេញទៅចូលវងនោះចូលវងនោះហ្មងតដល់ពេលដែលគាត់មានបញ្ហាមានគ្រោះថ្នាក់គាត់ត្រឡប់ទៅវិញច្រើនឆ្នាំណាបានត្រឡប់ទៅវិញត្រឡប់ទៅវិញគាត់ក៏បង្ហាញដៃគាត់សតតែស្នាមគាត់ចូលវងគ្រឿងញៀននោះអញ្ចឹងគាត់មកដល់គាត់ថាមករៀនឯងដល់ចូលក្រុមវងគេទៅបាត់បត់ទៅតាមគេព្រឹបព្រឹបអញ្ចឹងបាននៅថាយើងអត់រឹងយើងអត់ច្បាស់ដោយខ្លួនឯងក្នុងការយើងទៅយើងមិនច្បាស់កាលណាយើងមិនច្បាស់ត្រូវក្អូសទាញអញ្ចឹងហើយបើយើងដឹងខ្លួនទៀតថាយើងមិនច្បាស់ហើយបើក្អូសទាញហើយថយបដ ாய் ទៅអូគេមិនបានដល់ថយខ្លួនឯងទៅនឹងអូគេមិនបានដល់ថយខ្លួនឯងទៅកុំអោយវាលួងខ្លួនទៅនឹងបញ្ហាផ្សេងផ្សេងនឹងទៅខ្ញុំកណ្ណាថ្មភាពដូចជាបកស្រាយប៉ុណ្ណឹងចុះតែតទៅនឹងបញ្ហាចូលស្ទឹងតាមបត់ចូលស្រុកតាមប្រទេសថ្ងៃហ្នឹងអត់ចង់លើកឡើងច្រើនទេហើយណាមួយទៀតប្រហែលជាមិនបានប្រមងទេបញ្ចប់នឹងដោយសារតែរឿងអាកាសធាតុប្រែប្រួលហ្នឹងមិនស្រាប់តែផ្ដាសាយដាសាយតាំងពីថ្ងៃមកប៉ុន្តែផ្ដើមពីមុននេះថាអត់អត់ផ្សាយទេដោយរឿងតាំងចំហបន្តិចថ្ងៃហ្នឹងតែដោយស្អែកជាប់ទៅខេតអញ្ចឹងប្រហែលជាមិនបានផ្សាយអញ្ចឹងកុំអោយវាខានច្រើនថ្ងៃពេកអញ្ចឹងស្អែកប្រហែលស្អែកភាកច្រើនមិនបានទេប្រហែលមកមិនទាន់អញ្ចឹងខ្ញុំកណ្ណាថ្មភាពមើលខមមែនរបស់ប្រិមិត្តយើងតិចឆ្លើយសំណួរប្រិមិត្តឬក៏មើលខមមែនហើយបើអត់សើមានទេក៏សូមបញ្ចប់អត់បកស្រាយច្រើនទេថ្ងៃហ្នឹងញាក់ប៊ុនញាក់សិទ្ធឿនញាក់សិទ្ធឿនគុណម្ចាស់កណ្ណាជំរាបសួរកណាពីខេត្តកណ្ដាលទៅនឹងឯងចម្រើនពរចម្រើនពរខ្ញុំពេលជាគាត់ធ្លាប់ស្ដាប់វិសុយើងក៏មិនដឹងទេប្រហែលថ្ងៃនឹងប្រិមិត្តចេះតែចេះតែសួរដល់ចេះតែសួរអញ្ចឹងអ្នកដែលអត់មានបណ្ដាញសង្គម Facebook មើលពិបាកបន្តិចដែរជាពិសេសតាមស្រុកស្រែតាមជនបទយើងចាស់ចាស់អីនៅគាត់មិនចេះប្រើបានទៅពិបាកនៅតាមស្រុកស្រែអាចសេវាយឺតដល់អត់ទាន់ហេតុការអីអញ្ចឹងទៅហ្នឹងហើយខមមែនប្រិមិត្តបន្ទាប់នឹងក្មួយនឹងក្មួយនៅភូមិនៅទីជើបគ្នាហ្នឹងនៅណាហ្នឹងយឺតនៅណាហ្នឹងជំរាបសួរលោកមីនឹងឯងចម្រើនពរនេះស៊ីសាធុសាធុទានបងអូនលោកបងអូនសុនមនិចមើលបាល់បដាស្ដាប់លោកបងបដាឆ្នាញ់តាហ្នឹងឯងហើយបង្កេតហ្នឹងនេះហើយសិមប៊ុនស្រុនហ្នឹងទៅវាយនៅថៃផងនេះសង្ឃឹមតែឈ្នះទៅដើម្បីប្រទេសជាតិយើងឲ្យមានភាពខ្លាំងក្លាបង្កេតអង្គរប្រកួតជាមួយខាងវៀតណាមហើយស៊ីមុនស្រុនវាយជាមួយចិននៅប្រទេសម៉ាឡេស៊ីអីទេហើយចំណុចមួយទៀតហ្នឹងគឺយើងអបអរសាទរការចូលបេតិកភណ្ឌជាតិផ្នែកខាងចប៉ៃដងវែងនៅអង្គការ UNESCO ចូលតាំងពីថ្ងៃទី30ណាប៉ុន្តែចេះតែមិនបាននិយាយហើយឥឡូវយើងកំពុងតែដាក់កំពុងតែស្អីនេះមួយទៀត
មួយមួយមួយទៀតហ្នឹងហើយកាលាប្រដាល់ហ្នឹងដល់ពេលឃើញនិយាយចូលអញ្ចឹងតិចនឹកឃើញតិចដែរយើងកន្លែងហ្នឹងដោយសារថាយើងជួបសង្គ្រាមច្រើនយើងអត់បានរៀបចំតួនដល់ពេលអញ្ចឹងទៅយើងវិស័យកីឡាសឹងចង់អន់ជាងគេជាពិសេសប្រដាល់ហ្មងនៅតាមរូបចម្លាក់នៅផ្សារបយ័នអីមានក្បាច់ច្រើនណាប៉ុន្តែយើងជួបសង្គ្រាមយូរយើងអត់បានស្រាវជ្រាវសិក្សាបន្តរឿងអស់ហ្នឹងដល់ពេលយើងសុំដាក់ចូលក្នុងបេតិកភណ្ឌពិភពលោកទៅថៃដូចគ្នាស្ដៀងគ្នាអញ្ចឹងឯនោះគេមិនសុខចិត្តបើយើងស្ដៀងគ្នាបញ្ចូលបន់យើងគេមានដែរដល់ពេលរងាយបើនិយាយពីការប្រយុទ្ធយើងនៅមានកម្រិតឆ្ងាយយើងវាយអត់ឈ្នះថៃទេវាយវាយឈ្នះឈ្នះអ្នកលោកមកហើយយើងដល់កម្រិតពួកគេហៅថាមួយថៃឬថៃហ្វៃនឹងពួកកម្មវិធីធំធំពួកសាយយុគពួកអីនឹងពួកប៊ូកាវយើងអត់មានប៊ូខាវនេះយើងអត់មានដៃគូទេយើងនឹងអត់មកនឹងឯងអានឹងគ្រាន់តែប៉ុណ្ណឹងចុះឲ្យសុំគ្រប់ត្រួតដល់បងអូនបងអូនដែលជាអ្នកកីឡាគ្រប់ប្រភេទហ្នឹងទាំងកីឡាគ្រប់វិស័យណាកីឡាបាល់កីឡាបដាល់អីទាំងអស់ហ្នឹងសុំប្រឹងប្រែងតោះនឹងឯងហើយបន្តឮច្បាស់ឲ្យលោកបងអ្នកភូមិហ្នឹងយឺតណាយឺតនោណាលោកមីកូនណាចង់អោយលោកមីបកស្រាយតើមនុស្សស្រីអាចបកគក់សបងជីពោបានអត់កន្លែងហ្នឹងខ្ញុំកណាធនាភិបធ្លាប់កាលនោះរៀនតែដូចជាមិនបានអានជួបមិនដឹងថាប្រហែលជាមានអញ្ចឹងមែនមិនដឹងទេតែបើយើងយោងទៅតាមការសិក្សាផ្នែកខាងការបន្តពូជនិយាយអញ្ចឹងដូចវាហួសហេតុបន្តិចណាអភ័យទោសដល់ប្រិយមិត្តហ្នឹងដែលក៏ទៅសួរលោកគ្រូឯងគ្រូដែលបង្ហាត់ក៏រៀននៅធម្មៈនៅឡើយឯងសួរសំលើកទូរស័ព្ទប្រិយមិត្តបន្តិចហ្ឡូចម្រើនពរស្មាកំពុងតែឡាយទៅនេះចង់ចូលរួមមតិយោបល់អត់អត់ទេនៅណាកំពុងឡាយតាម Facebook ប្រិយមិត្តស្ដាប់ឮតើបងអូកណាតាមចូលរួមទេព្រោះរៀងរវល់តែនេះឃ្លៀរព្រោះម៉ាន2ថ្ងៃនេះអញ្ចឹងអត់អីទេអញ្ចឹងចាំថ្មបញ្ចប់ខ្ញុំថ្មតេតងតើហ្នឹងហើយចម្រើនពរសិនពរពរពេលដែលកន់នោះតាមលោកឆ្លើយលោកបកស្រាយមកលោកថាអញ្ចាលោកថាអង្គុយមើលគ្នាអញ្ចឹងតេតោកដូចសំណួរខាងមុខអញ្ចឹងដល់ឃើញលោកនឹងស្រែងអង្គុយទល់មុខគ្នាអញ្ចឹងដល់ពេលអង្គុយទល់ទៅអភ័យទោសមិនដឹងថាម៉េចទៅណាប៉ុន្តែលេចដល់លេចទៅឃើញមានអារម្មណ៍ដាក់គ្នាទៅហើយចាញ់ទឹកអសុចិនឹងអីអញ្ចឹងទៅដល់ពេលយកទៅបោកហ្នឹងថាស្ត្រីហ្នឹងអានឹងលោអះគ្រូធម្មៈដែលឆ្លើយឯងសុភ័យតោអត់ច្បាស់កន្លែងនឹងអីយ៉ាងម៉េចដល់យកទឹកហ្នឹងតលិតមើលដែលប្រឡាក់ដែលថាយកសបងតបកហ្នឹងតលិតដល់ពេលលិតទៅថាបានប្រហែលខែក្រោយដែលមានពោះធំហ៎ដែលមានផ្ទៃពោះអញ្ចឹងទៅក៏មានរឿងរាវកើតឡើងក្នុងបញ្ហាហ្នឹងឯងក៏ជាមានរឿងមិនអីទេទីលើកតោសពគ្រប់បែបយ៉ាងទៅបានស្រាវជ្រាវរហូតផលថាអត់បានទៅប៉ះពាល់គ្នាអីទេគ្រាន់ថានាងលិតអញ្ចឹង
ប៉ុន្តែដល់ពេលយើងយោងទៅតាមវិទ្យាសាស្ត្រអង្កោជំនាន់មុនប្រហែលជាយើងអត់បានសិក្សាយល់ដឹងកន្លែងនឹងទេកន្លែងនឹងអ្នកទាំងអស់គ្នាអាចយល់ដឹងបានទៅធម្មតាដែលអាចបង្កើតកូនបានណាអាចបង្កើតកូនបានវាត្រូវរងាយគឺមានចាក់ថ្នាំផងវាមានចាក់ថ្នាំចាក់មេជីវិតចូលណាប៉ុន្តែគឺដាច់ខាតមេជីវិតញីមេជីវិតឈ្មោលថា spermatozoite ហ្នឹងគឺប៉ះគ្នាគូបគ្នាហើយបង្កើតដោយលើរឿងថាសូក្រាតកត់និយាយពីធាតពីរខុសគ្នាមាញ់ជួបគ្នាអញ្ចឹងណានឹងអញ្ចឹងឯងតែបាត់អាចមានកូនបាននៅក្នុងកតា3ទី1ស្ត្រីដែលគ្រប់អាយុទី2ស្គប់អាយុហ្នឹងយើងចង់និយាយថាពេញកមុំឬក៏ពេញកមុំយើងតែនិយាយថាអឺនោះតែដឹងជឿនិយាយច្រើនដល់កន្លែងហ្នឹងហើយទី2អឺសេបសន្តវៈហ្នឹងហើយនឹងទី3សត្វចាប់កំណើតចាប់ជាតិហ្នឹងហើយសួរថាបោបានដល់បានដល់អត់បញ្ហាអីទេហ្នឹងឯងហើយយើងឃើញនៅតាមភូមិយើងអឺធ្លាប់ដឹងពីដើមមកអីចឹងថាប៉ះបាទបើអីមិនបានរឿងរ៉ាវច្រើនណាសំនួរចឹងច្រើនណាប៉ុន្តែអញ្ចឹងនិយាយអស់បដ ாய் ទៅលោកយើងនោះក៏មកដល់ទំយើខ្លួនគ្រាន់តែចពោសបងខ្លួនឯងក៏គេបកដែរហ្នឹងមានអារម្មណ៍ថាហួសហេតុអត់និយាយប៉ុណ្ណឹងមកខ្ជិលក៏ខ្ជិលមែនវាហួសហេតុអញ្ចឹងនិយាយមិនបាត់ថាតែមិនបាច់បកមកមិនបាច់បណាបកនោះស្រីក៏មិនខ្វល់រឿងហ្នឹងលោកបកខ្លួនឯងហ្នឹងឯងហើយប៉ុណ្ណឹងហើយមើល